ការពុននេះគឺនៅក្នុងកន្លែងមជ្ឈមណ្ឌលស្រាវជ្រាវដំណាំចម្ការខេត្តឆៃណាតរបស់ប្រទេសថៃតែគេធ្វើការពិសោធន៍ពូជពោតចំណីសត្វ